ដែលមានប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងរហ័សចំនួន៤ចិត្តសពីគ្រួសាររស់នៅក្រុងស្រុកចំនួន៤គឺក្រុងបាត់ដំបងស្រុកឯកភ្នំស្រុកសង្កែនិងស្រុកបាណន់ខេត្តបាត់ដំបងក្នុងឱកាសជួបសម្ដែងសំណើនិងផ្ដល់អំណោយមនុស្សធម៌នេះពេលនេះក្រុមអត្ថប្រយោជន៍ភាពលោកស្រីពុំចន្ទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងការអញ្ជើញចូលរួមពីលោកសុកលូប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបាត់ដំបងស
กำปุ่งโกลกากรึ่งเจียประ
สร้างสรงสมองโซ